សង្កេតជនចិត្តិមេត្រីនារីសាស្ត្រថ្ងៃទី26ខែមករាឆ្នាំ2021មកចាក់កណ្ដាលនៃ Facebook ឈ្មោះលាកុសលបានចូលសាររភាពទូកំហុសជាសាធរណៈក្រៅពីរុកគេបានបង្ខះរិគុណមើងងីសមាគតិពេលចាប់ផពីនៃចរាចរណ៍ យុវជនឡាគុសលអាយុ20ឆ្នាំដែលមានកណន័យហ្វេសប៊ុកឈ្មោះឡាគុសលនៅរសៀលថ្ងៃទី26ខែមករាឆ្នាំ2021បានចូលមកសារភាពទូកកំហុសរបស់ខ្លួននឹងបានសុំទោសជាសាធារណៈក្រោយរូបគេបានបង្ហោះរីគុណមើងងីសមត្ថកិច្ចពេចាប់ផពីន័យចរាចរណ៍ នៅព្រឹកថ្ងៃអង្គារសប្តាហ៍នេះក្រមការងារព័ត៌មានក្នុងព្រឹត្តិកម្មរหัสនៃស្នងការដ្ឋានកោបារិធានីភ្នំពេញបានស្វែងរកមជ្ឈការគ្នានៅ Facebook នេះឲ្យចូលខ្លួនបំភ្លឺអំពីការជាប់ខ្សែព័ត៌មានมันមានប្រភពច្បាស់លាស់ព័ត៌មានมันពិតដែលធ្វើឲ្យប្រជាពលរដ្ឋទូទៅមានការយល់ច្រឡំនិងស្អប់សម្ដតិកិច្ចលើការអនុវត្តរដ្ឋបន្តឹងច្បាប់ចរាចរណ៍ផ្លូវគោក បន្ទាប់ពីបានឃើញការចោបសាយនៅលើ Facebook ក្នុងការដ្ឋានករបារិធនីភ្នំពេញឈ្មោះឡាកសលក៏បានចូលខ្លួនមកទទួលកំហុសរបស់ខ្លួនដែលបានប្រព្រឹត្តក내ក្នុង Facebook ឈ្មោះឡាកសលធ្វើការបង្ខប់ព័ត៌មានមិនពិតមួយងាយដល់សមាគមគាត់ដូចជាបង្ខូចកិត្តិយសសមាគមបន្ទាប់ពីរូបគាត់ត្រូវបានសមាគមផាកពីន័យករណីការបោកបលល្មើសច្បាប់ចរាចរណ៍កាលពីថ្ងៃទី25ខែមកក្រានឆ្នាំ2021នៅត្រង់ចំណុចស្តុបស្ថានទូតវៀតណាម នៅយុវជនរូបនេះបានបើកបលល្មើភ្លើងសញ្ញាចរាចរណ៍ដោយសារតេកាខឹងនឹងការខ្វះការពិចារណាមួយពេលក៏បានបង្ហោះសារជាអសក្នុង Facebook នៅព័ត៌មានមិនប៉ិតកាលពីថ្ងៃទី25ខែមករាឆ្នាំ2021ដែលមានក្រុមសារធ្វើឲ្យប៉ះពាល់កេតយុសិក្ដីថ្លៃធ្នូដល់កេតយុរបស់នគរបាលជាតិមកຈາກ Facebook ក្រុមនេះបានទទួលស្គាល់នៅកំហុសនឹងសំសន្យាថាឈប់ប្រព្រឹត្តអំពើបាបនេះតតទៅទៀតហើយអាស្រ័យហេតុនេះសូមបងបងសមាជិកក៏ដូចជាប្រជាពលរដ្ឋទាំងអស់មេត្តាយកយល់នឹង លើកលែងទោះដល់រូបគាត់ផងជាចង់បញ្ចប់មកចាប់ Facebook រូបនេះសូមសំណពរដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ចូលរួមគ្រប់ច្បាប់ចរាចរណ៍ឲ្យបានគ្រប់គ្រប់គ្នាដើម្បីការពារអាយុជីវិតទ្រព្យសម្បត្តិរបស់ខ្លួននិងអ្នកដទៃ